លោកចូលចិត្តចានឬនាងម៉េងមិននាងម៉េងឃើញគេអត់គ្នាអ្នកស្គាល់គាត់ទេគាត់ជាអគ្គនាយកលូស៊ីនមែនទេនាងជាស្អីនាងស្អាតនាងម៉េងលូស្រឡាញ់ជាលើកដំបូងនាងញឹមលាក់ការឈឺចាប់រួចដើរចេញទៅគ្រាន់តែជាការស្រឡាញ់ឯកឯងលោកលូជាងនាងនាំហានអ៊ីម៉េងចូលផ្ទះមិនលាក់ផ្ទុយពីទម្លាប់ស្អាតពេកគ្រាន់តែជាការស្រមើស្រមៃនាងលូជីមែនគាត់នាំហានយីម៉េងត្រឡប់ផ្ទះឈប់មានភាពស្អាតជ្រុលដូចមុននាងម៉េងភ្ញាក់ផ្អើលលូជីមីងក៏ទេទូរស័ព្ទមកនាងដែរគ្រាន់តែសួរពីរបៀបឆុងកាហ្វេនាងម៉េងមានចម្ងល់នាងស្គាល់គេច្បាស់ណាស់គេមិនដែលផឹកកាហ្វេពេលយប់ទេហើយក៏មិនខករឿងតូចតាចនេះដែរខ្ញុំទទួលមិត្តភក្តិតែនៅពេលដឹងការពិតភ្លាមភាពអស់សង្ឃឹមធំជាងការសង្ស័យគាត់បោះបង់ទម្លាប់រើសដើម្បីអ្នកដទៃគេហ៊ានបន្ថយខ្លួនឯងដើម្បីគេដែរទោះចិត្តពិបាកយ៉ាងណានាងម៉េងនៅតែអត់ធ្មត់ពន្យល់របៀបប្រើម្ដងមួយជំហានរឿងស្មុគស្មាញដែលគាត់ធ្លាប់រៀបចំខ្លួនឯងឥឡូវខ្លាយជាឧបករណ៍ផ្គប់ចិត្តគេអ្វីដែលជាចាប់ជាងនេះលូជីមីងក្នុងទូរស័ព្ទគាត់មិនខឹងសំបីបន្តិចគាត់ចំណាំលំអិតដោយប្រយ័ត្នមិនដឹងថាអ្នកចាប់អារម្មណ៍អត់អ្វីដែលយើងមិនអាចបានវារឹតតែធ្វើឲ្យយើងខ្វល់ប្រហែលជាការជំពាក់ចិត្តបរិះបង្កបញ្ហាដើម្បីហាន់យីម៉េងលូជីមីងមិនដែលធ្វើការផ្ទះស្ម័គ្រចិត្តសម្អាតបន្ទប់គាត់មើលទៅឆ្កងតែព្យាយាមណាស់មើលអ្នករៀបក៏ច្របូកច្របល់ម្លេះខ្ញុំធ្វើវិញទៅហាន់យីម៉េងប្រមើលលេងបានពេលនាងចូលជួយគាត់នៅស្ងៀមរងចាំបែបនេះដូចជាប្រុសលងស្នេហ៍ម្នាក់ក្រោយភាពផ្អែមល្ហែមនេះលះអាចកំបាំងហាន់យីម៉េងគ្មានអ្នកណាដឹងថ្នាំព្យាបាលជំងឺបាក់ទឹកចិត្តនៅលើតុបង្ហាញភាពទន់ខ្សោយលាក់កំបាំងព្រោះនាងទៅតែត្រូវមិត្តប្រុសក្បត់ត្រូវការអ្នកណាលួងលោមហើយលូជីមីងដែលធំឡើងជាមួយគ្នាជាជំរើសល្អបំផុតតាំងពីពិភពលោកលូជីមីងពោពេញដោយហាន់យីមឿងគាត់គ្មានពេលដោះស្រាយនាងម៉េងទេនាងម៉េងខលទៅលេខាដើម្បីសួរនាំតែដឹងថាគាត់ចេញពីធ្វើការលឿនពេកសកម្មភាពគាត់ប្លែកណាស់តើលោកលូកំពុងមានរឿងអ្វីខ្លះមែនទេនាងម៉េងមានអារម្មណ៍ទេស្អាតនាងព្រួយខុសធម្មតានាងក៏ទៅរកលូជីមីងតែគាត់មិនខ្វល់លេងទូរស័ព្ទធ្វើប្រងើយលោកធំមិនដែលប៉ាអាហារខ្ចប់កំងអាហារឲ្យហាន់យីមឿងពេលនាងម៉េងទទួលទូរស័ព្ទអាសយដ្ឋានលើអេក្រង់ដូចមជោចាក់ទម្លុះក្តីសង្ឃឹមចុងក្រោយការជិះចាប់ស្នេហាអេកតោភាគីមិនមែនមកពីសម្ដីមិនបានសារភាពខ្ញុំឃើញអ្នកដែលខ្ញុំស្រឡាញ់យកចិត្តទុកដាក់នឹងអ្នកផ្សេងយកចិត្តទុកដាក់នឹងអ្នកផ្សេង